ក្រ័យបុស្សបាន31ព្រះវស្សាលោកម្ចាស់គ្រូសានសុខជាសម្រេចចិនលះសិក្ខាបទថ្ងៃនេះហើយគុនម្ចាស់សានសុខជាដែលមហាជុនស្គាល់ព្រះអង្គក្នុងនាមជាសង្ឃនៃព្រះពុទ្ធសាសនាដែលតែងតែចែករំលែកចំណេះដឹងទាំងផ្លូវពុទ្ធចៈនិងអនាចៈក្នុងសង្គមទូទៅអស់រយៈពេល31ឆ្នាំមកហើយនោះថ្ងៃនេះព្រះអង្គបានលះចាកសិក្ខាបទហើយ យោងតាមទំព័រហ្វេសប៊ុកផ្លូវការរបស់ព្រះអង្គសានសុជាដែលមានឈ្មោះថាសានសុជាបានបង្ហោះផ្សាយភ្ជាប់ជាមួយវីដេអូកាលពីប៉ុន្មានថ្ងៃមុននេះថាសុមនមេសេកានឹងចម្រើនពលលាសក់ mong 5ល្ងាចនេះនៅអូស្ត្រាលីក្នុងនោះគុនម្ចាស់ហាក់សៀងហៃក៏បានធ្វើការថ្វាយបង្គំលាជាលើកចុងក្រោយពីរចម្ងាយដោយមានសន្តិសុខដេការៀបរាប់យ៉ាងដូចនេះថាបានថ្វាយបង្គំលាជាលើកចុងក្រោយពីរចម្ងាយ អាមរិចអូស្ត្រាលីវេលាម៉ោង12:30នាទីយប់ម៉ោងនៅរ៉ាត់ចចាថ្ងៃទី21ឧសភា2023មុនពេលលោកអង្គម្ចាស់គ្រូលាច័កសិក្ខាបទថ្ងៃនេះដីកាលោកម្ចាស់គ្រូកើតណាទៅមុនហើយសូមប្រកេនពូក្នុងដំណើរជីវិតថ្មីអវ័យអវ័យសូតែមិនទៀងប៉ិតមិនសែនស្ដាយមិនដឹងបរិយាយយ៉ាងណាលាច័កសិក្ខាបាត់បងបញ្ញវ័នសងមួយអង្គទៀតហើយ រដ្ឋចោចាសហរដ្ឋថ្ងៃទី21ឧសភា2023គូជំរាបផងដែរថាម្ចាស់គ្រូសាសនាសុជាគឺជាព្រះសង្ឃមួយអង្គដែលមានចំណេះដឹងចំណេះវិជាជ្រៅជ្រះខ្ពង់ខ្ពស់នៅក្នុងចំណោមព្រះសង្ឃទាំងអស់នៃវិស័យព្រះពុទ្ធសាសនាក្នុងប្រទេសកម្ពុជាព្រះអង្គប្រសូននាយឆ្នាំ1976នៅភូមិតាអង្គឃុំកំពង់ញលស្រុកត្រាំងខេត្តកែវ